យើងមកមើលទាំងអស់គ្នាថាតើអ្នកណាគេដែលកំពុងតែនឹកយើងណាokay បៀដំបូងគឺ Page of Pentacle បៀទី2គឺ Three of Cups បើសិនជាចូលចិត្តឲ្យខ្ញុំអានឈ្មោះរបស់បៀអ្នកទាំងអស់គ្នាអាច comment បានណាចាំលើក្រោយខ្ញុំព្យាយាមអានឈ្មោះបៀឲ្យអ្នកទាំងអស់គ្នាតែម្ដងណាokay ទី3គឺ Nine of Cups យើងមកមើលទៀតសិនថាតើអ្នកណាគេដែលកំពុងតែនឹកយើងនេះមិនមែនហៅនឹកទេគឺលួចនឹកតែម្ដងណាអូ Page of Cup ស្គាល់ហើយតែប៉ុណ្នេះ Nine of Pentacle យើងមកមើលបន្តទៀតអឺ Nine of Cup ម្នាក់នេះហាមិនមែនត្រឹមតែជាការនឹករលឹកធម្មតាទេគឺគេហៅថាស្រឡាញ់គ្នាបាត់ហើយនេះគឺគេចាប់អារម្មណ៍យើងណាហើយម្យ៉ាងទៀតសម្រាប់ energy របស់គាត់នេះគាត់អាចគឺជាមនុស្សម្នាក់ដែលមានអាយុប្រហែលជាតិចទេឬក៏ជាមនុស្សដែលយើងស្គាល់នៅកន្លែងការងារជាមួយគ្នាឬក៏កន្លែងដែលរៀនជាមួយគ្នាអ្វីដែលសំខាន់គាត់នេះប្រហែលជាអាចនឹងធ្លាប់សារភាពប្រាប់យើងឬក៏យើងអាចលួចចាប់អារម្មណ៍ថាអឺអ្នកគ្រូប៉ុន្តែខ្ញុំចាប់អារម្មណ៍ថាមិនតែគាត់ជាពូម៉ាក់ខ្ញុំប៉ុន្តែខ្សែភ្នែកដែលគាត់មើលមកខ្ញុំដូចរៀងចម្លែកចម្លែកតើគាត់មានចិត្តមួយខ្ញុំអត់អីអញ្ចឹងមកមានចម្ងល់បែបនេះនៅពេលដែលមើលវីដេអូនេះណាបានន័យថាកន្លែងនេះគឺខ្ញុំអាចឆ្លើយបានគឺគេចាប់អារម្មណ៍យើងហើយព្រោះបៀរបស់គាត់គឺគាត់បែបចេញមកគឺព្យាយាមឲ្យយើងអានណានឹងឲ្យយើងអានអញ្ចឹងបានសុកសុកខ្ញុំមាន energy បែបអញ្ចឹងមកខ្ញុំក៏អឺមើលបៀតាក់ទងជាមួយនឹងប្រធាននឹងឲ្យអ្នកទាំងអស់គ្នាតែម្ដងហើយអ្វីដែលសំខាន់ចំណុចដែលអ្នកទាំងអស់គ្នាអាចចាប់អារម្មណ៍បានណាគឺគាត់ម្នាក់នេះគឺនៅតំណេនៅតំណេហ្នឹងហើយហើយនឹងមានលក្ខខណ្ឌមួយទៀតអ្នកដែលគេកំពុងនឹកយើងនឹងគឺជាមនុស្សដែលរៀងសាវ៉ាឬក៏ជាមនុស្សដែលនិយាយទៅគឺគេហៅថាដូចមនុស្សដែលគេចាប់អារម្មណ៍ច្រើនមិនថាគាត់ជាស្រីឬក៏ជាប្រុសទេហ្នឹងហើយអានេះសម្រាប់ energy របស់គាត់ហើយគាត់នេះអាចថាជាមនុស្សដែលយើងស្គាល់ទេមិនមែនជាអ្នកដែលចែកដន្យយើងជួបទេអឺកន្លែងនេះយើងអាចឃើញបែបនេះបានឥឡូវចែកយើងមកមើលវិញបន្ថែមឲ្យតិចទៀតថាតើរូបរាងរបស់គាត់នឹងគាត់មានរូបរាងបុគ្គលិកលក្ខណៈរបស់គាត់ថាម៉េចអញ្ចឹងណាហ្នឹងហើយអូយ the sun បៀថ្ងៃនេះអត់ស្រែកអត់កើតទេបើចេញមកច្បាស់ដល់ម្លឹង The Hermit Queen of Pentacle ហើយនឹង Justice អញ្ចឹងមានន័យថាគាត់នេះបើសិនជារូបរាងខាងក្រៅបើនិយាយរឿងសម្បុរវិញអាចនិយាយថាមិនមែនជាមនុស្សដែលលេចធ្លោរឿងរូបរាងប្រហែលទេប៉ុន្តែគឺជាការលេចធ្លោបែបលក្ខណៈថាគាត់រៀងឆ្លាតរៀងឆ្លាតឬក៏រៀនបកកែឬក៏ជាមនុស្សដែលបកកែនិយាយឬក៏បកកែតបតែងខ្លួនអានេះគឺបានដូចគ្នាហើយអ្នកនៅនេះខ្លះណាបើសិនជាមនុស្សប្រុសអាចនិយាយថាគាត់រៀងមានបែបអឺមិនត្រឹមតែបែបបកកែទេគេហៅថាអ្វីដែលរៀងលេចធ្លោរៀងគាត់រៀងថ្ងាសថ្ងាសគាត់រៀងធំហ្នឹងហើយថ្ងាសគាត់រៀងធំដែលដែលធំជាងដែលមិនមែនជាថ្ងាសជាអៀតណាមិនអានេះបើចំណុចមនុស្សប្រុសយើងអាចសង្កេតកន្លែងនឹងបានបើសិនជាមនុស្សស្រីចំណុចដែលយើងអាចសង្កេតបានគឺពាក់ព័ន្ធជាមួយនឹងគាត់នេះមនុស្សដែលចូលចិត្តនិយាយចូលចិត្តនិយាយចូលចិត្តញញឹមចូលចិត្តបែបសើចសប្បាយឬក៏បែបនិយាយទៅគាត់ចូលចិត្តញញឹមកន្លែងនេះមិនមែនមនុស្សដែលគាត់មុខកម្ៅទេអានេះបើសិនជាមនុស្សស្រីយើងអាចចំណាំត្រង់អាអាកប្បកិរិយាគាត់កន្លែងនឹងបានណាហ្នឹងហើយ okay អញ្ចឹងសម្រាប់ការទូទាននៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបើទាំងអស់គ្នាពេញចិត្តនៅក្នុងវីដេអូហ្នឹងកុំភ្លេចចុច like comment និង share វីដេអូហ្នឹងផងហើយបើសិនជាក្នុង TikTok អាច repost ក៏បានដែរណាចាហើយបើសិនជាចង់ច្បាស់អឺដើម្បីអ្នកទាំងអស់គ្នាចង់ច្បាស់អាច chat ទៅខាង admin តាម Telegram ដើម្បីទូទាយផ្ទាល់ខ្លួនបានណាហ្នឹងហើយហើយសម្រាប់ QR ឬក៏លេខ Telegram គឺមាននៅក្នុង page របស់យើងស្រាប់okay អញ្ចឹងពេលអ្នកទាំងអស់គ្នា chat ទៅគាត់នឹងផ្ដល់ព័ត៌មានលម្អិតមកឲ្យយើងហើយចាអញ្ចឹងសម្រាប់ថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេមានឱកាសយើងជួបគ្នាលើកក្រោយទៀតណាអរគុណច្រើន bye bye.